សូមបន្តចាប់រំនៅព្រឹត្តិការណ៍ព័ត៌មានជាបន្តគឺរាជរដ្ឋាភិបាលនិងសង្គមស៊ីវិលបានចាប់ផ្ដើមអភិវឌ្ឍតំបន់សហគមន៍នេសាទផាត់សំដាយខេត្តកំពង់ធំឲ្យទៅជាតំបន់អេកូទេសចរប្រកបដោយភាពទាក់ទាញដើម្បីលើកកម្ពស់សេដ្ឋកិច្ចសហគមន៍ឲ្យរួមគ្នាការពារថែរក្សាធនធានជីវៈចម្រុះនៅតំបន់នេះឲ្យបាននិរន្តរភាពនាយកប្រតិបត្តិអង្គការសម្ព័ន្ធភាពដើម្បីអភិរក្សធនធានជលផលបានឲ្យដឹងថាក្រុមប្រជាសហគមន៍នេសាទផាត់សំដាយបានឯកភាពគ្នាត្រៀមការឆ្នៃតំបន់មួយចំនួនឲ្យក្លាយទៅជាតំបន់អេកូទេសចរតាមរូបភាពរក្សាព្រៃលិចទឹកការពារជំរកសត្វស្លាប់និងបង្កើតទូកដឹកជញ្ជូនភ្ញៀវទេសនាព្រៃលិចដើម្បីទាញយកប្រភពចំណូលបន្ថែមក្រៅពីមុខរបរនេសាទខ្លាំងក្នុងកម្មវិធីសម្ពោធគម្រោងបង្កើនជីវភាពរស់នៅរបស់ប្រជានេសាទតាមរយៈការការពារគ្រប់គ្រងធនធានធម្មជាតិនៅតំបន់ដីសើមក្នុងបឹងទន្លេសាបនៅព្រឹកថ្ងៃទី23ខែមេសានេះលោកអោមសាវ័តនាយកប្រតិបត្តិអង្គការសម្ព័ន្ធភាពដើម្បីអភិរក្សធនធានជលផលបានមានប្រសាសន៍ថាសហគមន៍នៅបង្កើតផ្ទះស្នាក់នៅបណ្ដាច់ទឹកសម្រាប់ភ្ញៀវស្នាក់នៅរួមទាំងសេវាកម្មបម្រើម្ហូបអាហារគ្មានគីមីពិសេសត្រីដែលរកបាននៅក្នុងសហគមន៍នេះលោកបានបញ្ជាក់ថានៅពេលដែលប្រជាសហគមន៍ទទួលបានប្រភពចំណូលពីតំបន់នេះនឹងធ្វើឲ្យពួកគេកាន់តែបង្កើនកិច្ចអភិរក្សដាល្បាតនិងទប់ស្កាត់ការនេសាទខុសច្បាប់យ៉ាងមានប្រសិទ្ធភាពខណៈដែលវិស័យទេសចរផ្ដល់ប្រភពបានច្រើនលោកបានឲ្យដឹងថាគម្រោងប្រែក្លាយសហគមន៍នេសាទផាត់សំដាយជាសហគមន៍ទេសចរនេះគឺជាផ្នែកមួយក្នុងគម្រោងបង្កើនជីវភាពរស់នៅរបស់ប្រជានេសាទតាមរយៈការការពារគ្រប់គ្រងធនធានធម្មជាតិនៅក្នុងតំបន់ដីសើមក្នុងបឹងទន្លេសាបដើម្បីកសាងសមត្ថភាពរបស់សហគមន៍បង្កើនការគ្រប់គ្រងធនធានជលផលនិងបង្កើនប្រភពមុខរបរចម្រុះនៅក្នុងសហគមន៍បាទយើងមានការសិក្សាស្រាវជ្រាវតិចទៀតយើងធ្វើបទបង្ហាញពីការសិក្សាពីទិន្នន័យគោលហើយនៅតំបន់នេះគឺថាយើងមានវិសាលភាពនៃព្រៃលិចទឹកមួយចំនួនដែលមានលក្ខណៈដ៏ល្អប្រសើរដែលយើងអាចការពារវាបានសម្រាប់តេតាញអេកូទេសចរហើយសហគមន៍នេសាទខ្លួនឯងគាត់មានគំនិតចង់អភិវឌ្ឍកន្លែងនឹងផងដែររួមទាំងអាជ្ញាធរដីអញ្ចឹងហើយក្រោមសំណើទាំងអស់នេះហើយដែលយើងសស្វែងរកមូលនិធិដើម្បីជួយគ្រប់គ្រងឲ្យមានការចាប់ផ្ដើមអំពីអីការតេទៀងជាទេសចរវាតលតែមានមូលដ្ឋានសំខាន់ផងសម្រាប់ឲ្យទេសចរគេមកមើលហើយម្យ៉ាងទៀតក៏យើងឃើញថាមានប្រភពតំបន់អភិរក្សមួយចំនួនមានសត្វស្លាបមួយចំនួនដែលមានប្រភេទពួកថនិកសត្វមួយចំនួនដូចជាស្វាដូចជាប្រភេទខ្លាត្រីមួយចំនួននៅក្នុងតំបន់រ៉ាមសារនោះហើយខ្ញុំក៏បានទៅទស្សនាកាលពីចុងឆ្នាំ2018ដល់2019ជាមួយនឹងក្រសួងបរិស្ថានហើយជាមួយនឹងខាងក្រមការពារនៅខាងដែលជា Ranger របស់ខាងក្រសួងបរិស្ថាននៅទីនោះផងដែរអញ្ចឹងយើងឃើញថាសក្តានុពលមានក៏ប៉ុន្តែវាទាមទារឲ្យមានការកែច្នៃច្នៃប្រឌិតដើម្បីធ្វើយ៉ាងណាឲ្យដំណើរការនៃ Eco Tissue អាចដំណើរការទៅបានម្យ៉ាងទៀតយើងចង់ចូលរួមធ្វើម៉េចពង្រឹងសមត្ថភាពដល់សហគមន៍នេសាទហើយយើងត្រូវតែរៀបចំឲ្យមានក្រមល្បាតជាទៀងទាត់មកការពារតំបន់អភិរក្សផងការពារពពួកសត្វស្លាបមួយចំនួនដែលវាយ៉ាងដែរកោតទេសចរគេចង់មកមើលពីជីវៈចម្រុះគ្រប់ប្រភេទដែលមាននៅក្នុងតំបន់ដែលមានសក្តានុពលទាំងនេះអញ្ចឹងបានជាយើងសហការជាមួយដៃគូដើម្បីយើងធ្វើការងារបន្តយើងសង្ឃឹមថាគម្រោង3ឆ្នាំចប់ហ្នឹងមានអេកូទេសចរអាចតេទៀងទៅដល់ភ្ញៀវពួកយើងខាងផាត់សដាយនឹងធ្វើដំណើរវាមានអាចមកពីច្រកខាងកំពង់ធំមកពីខាងកំពង់ឆ្នាំងបាទអញ្ចឹងយើងឃើញថាប្រភពនៃភ្ញៀវទេសចរអាចមកទាំងសងខាងបានអញ្ចឹងហើយបានយើងគិតថាគម្រោងនេះអាចជួយរួមចំណែកនឹងធ្វើឲ្យជីវភាពប្រសើរឡើងរបស់សហគមន៍ផាត់សដាយនឹងបាទអាយុដំអត់សំអូនអនុរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានឲ្យដឹងថារាជរដ្ឋាភិបាលបានគាំទ្រយ៉ាងខ្លាំងចំពោះគម្រោងប្រែក្លាយតំបន់ផាសិនដៃឲ្យទៅជាតំបន់អេកូទេសចរព្រោះវាបានជួយឲ្យតំបន់នោះកាន់តែមានកិច្ចគាំពារកម្រិតខ្ពស់លើវិស័យធនធានជលផលប្រៃលិចទឹកនិងសត្វស្លាបជាដើមអាយុដំបានអះអាងថាការការពារបានតំបន់សហគមន៍នេសាទផាសិនដៃនេះវានឹងក្លាយជាគំរូសម្រាប់យកទៅគ្រប់គ្រងនឹងសហគមន៍នេសាទជាច្រើនទៀតក្នុងប្រទេសកម្ពុជាសូមបញ្ជាក់ថាសហគមន៍នេសាទផាត់សំដាយស្ថិតនៅក្នុងឃុំផាត់សំដាយស្រុកកំពង់ស្វាយខេត្តកំពង់ធំដែលមានប្រជាពលរដ្ឋរស់លើផ្ទះបណ្ដែតទឹកប្រមាណជាង 4,500 នាក់ភ្ញៀវទេសចរអាចធ្វើដំណើរទៅលេងសហគមន៍នេះតាមខេត្តកំពង់ធំនិងខេត្តកំពង់ឆ្នាំងដោយធ្វើដំណើរតាមទូកព្រឹត្តិការណ៍ព័ត៌មានជាប្រចាំថ្ងៃរបស់ទូរទស្សន៍សម្ហមី HD TV ដែលលោកអ្នកទើបតែបានទស្សនានៅពេលនេះសូមចប់ត្រឹមតែប៉ុណ្ណេះជាបន្តសូមអញ្ជើញលោកអ្នកបន្តតាមដានទស្សនានៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិ